ស្ដីអ្នកទាំងអស់គ្នាពិព័រណ៍ CES នៅឆ្នាំ2021នេះត្រូវធ្វើឡើងតាមរយៈអ៊ីនធឺណិតជាលើកដំបូងពិព័រណ៍ CES នៅឆ្នាំ2021នេះគេឃើញមានការរៀបចំក៏ដូចជាការដាក់បង្ហាញនៅផលិតផលប្លែកៗខុសពីឆ្នាំមុនទោះបីមានវិបត្តិ COVID ក៏ដោយជាធម្មតាអ្នកសារព័ត៌មានក៏ដូចជាអ្នកដាក់តាំងពិព័រណ៍ក៏ដូចជាអ្នកវិនិយោគត្រូវចូលរួមដោយផ្ទាល់នៅ Las Vegas ហើយនៅទីនោះពោពេញដោយផលិតផលដូចជាទូរទស្សន៍ដែលមានទំហំខ្នាតធំ robot ជួសជុល martin និងរថយន្តដ៏ឆ្លាតវៃផងដែរប៉ុន្តែការតាំងពិព័រណ៍ CES នៅឆ្នាំនេះគឺធ្វើឡើងតាមរយៈអ៊ីនធឺណិតជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រ54ឆ្នាំរបស់ខ្លួនយ៉ាងណាមិញគេឃើញមានផលិតផលជាច្រើនរាប់មិនអស់ដែលត្រូវបង្ហាញខ្លួននៅសប្តាហ៍ក្រោយនេះនៅតាមពិព័រណ៍អេឡិចត្រូនិកសម្រាប់ឆ្នាំនេះគេរំពឹងថានឹងមានផលិតផលជាច្រើនដូចជា home automation, health និង 5G ដែលក្លាយជាប្រធានបទដែលគួរឲ្យចាប់អារម្មណ៍យ៉ាងខ្លាំងបំផុតហើយក្រុមហ៊ុនមួយចំនួនដែលបានណែនាំពីមុខងារក៏ដូចជាលក្ខណៈពិសេសជាច្រើនទៀតដែលទាក់ទងនឹងការកាត់បន្ថយការរីករាលដាលនៃជំងឺ COVID-19 សមាគមពិព័រណ៍គ្រឿងអេឡិចត្រូនិក CES ដែលជាសមាគមមិនរកប្រាក់ចំណូលបានលើកឡើងថាពិព័រណ៍នេះមានរយៈពេល4ថ្ងៃដែលគិតចាប់ពីថ្ងៃច័ន្ទសប្តាហ៍នេះតទៅហើយមានក្រុមហ៊ុនទូចធំចំនួន 1800 មកពីជុំវិញពិភពលោកពីខ្ញុំបាទឌីម៉ង់ពី CFU E-Sports League Cambodia